នេះជាសៀវភៅមេរៀនជីវិតដែលរៀបរៀងដោយលោកគ្រូអក្យបណ្ឌិតធម្មាចារ្យបុត្រសវងដល់9មិនអប់រំចិត្តជាការផ្លៀងផ្លាត់របស់មនុស្សក្នុងលោកបច្ចុប្បន្នច្រើនដោយសម្ភារៈការប្រជែងគ្នាក៏មានច្រើនសេចក្តីត្រូវការក៏ច្រើនអំពើខូខើក៏ច្រើនមនុស្សយើងសពថ្ងៃរកតែនិយាយឲ្យត្រូវថាចង់បានអ្វីឲ្យពិតប្រាកដនោះក៏និយាយមិនបានដែរ សេចក្តីសុខសឹងដោយប្រក្រតីជារបស់រោគបានងាយក៏ត្រឡប់ទៅជារោគបានដោយលំបាកវិញនេះព្រោះមកអំពីការផ្លៀងផ្លាត់របស់មនុស្សយើងពោលគឺមនុស្សយើងមានការប្រងើយកន្តើយដល់ការអប់រំចិត្តមិនឃើញតម្លៃក្នុងការដោះខាត់សម្អាតចិត្តរបស់ខ្លួននឹងឯង